អ្នកជំនាញថារុស្ស៊ីមានទ័ពជាង130,000នាក់ចំណែកឯអ៊ុយក្រែនមានជាង500,000នាក់ប្រយុទ្ធគ្នានៅលើសមរភូមិតែរុស្ស៊ីបាត់បង់ទ័ពហោះឡើងដល់ទៅ700,000នាក់ហើយសង្គ្រាមរវាងមហាអំណាចដ៏ធំបំផុតមួយជាមួយនឹងប្រទេសដ៏ទន់ខ្សោយផ្ទុះសង្គ្រាមនៅថ្ងៃទី24កុម្ភៈឆ្នាំ2022មុខនោះមកដល់ពេលនេះវាចូលដល់ជាង29ខែហើយរុស្ស៊ីមហាអំណាចយោធាលំដាប់ទី2ពិភពលោកបានឆក់ធ្វើសង្គ្រាមឈ្លានពានប្រទេសដ៏តូចមួយគឺប្រទេសអ៊ុយក្រែនអតីតបែនដីនៃរដ្ឋមួយចំណោះឲ្យសហភាពសូវៀតនៅក្នុងសង្គ្រាមដែលលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរុស្ស៊ីលោកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែននេះគេថាលោកវ្លាឌីមៀរពូទីនចង់ធ្វើឲ្យរុស្ស៊ីខ្លាចជាសហភាពសូវៀតឡើងវិញប៉ុន្តែយ៉ាងហោចណាស់ក៏គេមើលឃើញមកយថារបស់លោកពូទីនអតីតប្រធានភ្នាក់ងារស៊ើបអង្កេតកាស៊ីបេរវ៉ាសាប៊ីសូវៀតនោះមិនត្រឹមតែពង្រឹងអំណាចរបស់រុស្ស៊ីឲ្យដូចសហភាពសូវៀតនោះទេគឺលោកវ្លាឌីមៀរពូទីនមានមហិច្ឆតាដឹកឯកតោភីគីដែលខ្លួនលោកផ្ទាល់ច្រើនជាងការយល់ព្រមជាមួយនឹងអ្នកនយោបាយរបស់លោកនៅវៀតមានក្រុមឡាំគេថាលោកពូទីនប្រកាន់ចរិតមេរណាំរបស់រុស្ស៊ីបច្ចុប្បន្ននេះគឺលើសមេរណាំសម័យសហភាពសូវៀតទាំងទៀតលោកពូទីនកំពុងដើរតួនាទីខ្លួនឯងជាបរិបារផងជាកំពូលចំផ្លែការផងនៅលើទឹកដីនៃទីក្រុងមូស្គូនេះមានន័យថាលោកពូទីនអោក្រសោមអំណាចរបស់ខ្លួនណែនពេញដៃហើយធ្វើអនុត្រភាពកំឡុងទ័ពរបស់រុស្ស៊ីទៅលើប្រទេសជិតខាងដែលលោកពូទីនធ្លាប់បានសម្រេចជោគជ័យម្ដងហើយក្នុងការលើកទ័ពចូលទៅវាយយកទឹកដីមួយផ្នែកធំនៃប្រទេសចอร์เจียកាលពីឆ្នាំ2008នៅឆ្នាំ2014បរិះខ្លាំងរូបនេះបានអបរសំយកជ្រួយអបតិក្រីមៀដែលតំបន់នេះមានផ្ទៃដីជាង27000គីឡូម៉ែត្រការ៉ាតអបរសំដើម្បីយកដាក់នៅក្នុងចំណោះរបស់រុស្ស៊ីបច្ចុប្បន្ននេះប៉ុន្តែដែនដីជ្រួយអបតិក្រីមៀមិនត្រូវបានអ៊ុយក្រែនបោះបង់ចោលនោះទេគឺអ៊ុយក្រែននិងដឹកនាំចំនួនថ្មីរបស់ប្រទេសនេះទាំងលោកអតីតប្រធានាធិបតី Viktor Porochenko ក៏ដូចជាមានអឡូឌីសគឺលោក Volodymyr Zelensky ដែលប្រជាជនអ៊ុយក្រែនមួយភាគធំចាត់ទុកថាជាវីរជនរបស់ខ្លួននេះដែលហ៊ានតស៊ូជាមួយនឹងមហាអំណាចរុស្ស៊ីនេះលោក Putin ដឹងច្បាស់ណាស់ថាលោកលើកទ័ពចូលទៅប្រទេសអ៊ុយក្រែននេះកំពុងតែធ្វើសង្គ្រាមជាមួយនឹងមេរងំអ៊ុយក្រែនម្នាក់ដែលធ្លាប់សម្ដែងកំ plaign នៅចំពោះមុខរូបលោកផងដែរនេះគេហៅថាតារាកំ plaign នៃប្រទេសអ៊ុយក្រែនពេលលោក Putin គេថាមើលស្រាលចំពោះលោក Volodymyr Zelensky ហើយក៏ចាប់យកការធ្វើសង្គ្រាមដើម្បីបំបាក់លោក Zelensky មានន័យថាលោក Putin គោះវាគោលនយោបាយរបស់ខ្លួនគឺហួសពីសម័យសហភាពសូវៀតទៀតបណ្ដាមានដឹកនាំសម័យសហភាពសូវៀតមុននឹងធ្វើអ្វីមួយគឺគេមានការសម្រេចចេញពីថ្នាក់ដឹកនាំនយោបាយជារួមសិនទើបមេរងំកំពូលរបស់ប្រទេសនេះហ៊ានធ្វើសេចក្តីសម្រេចតែលោក Putin ត្រូវបានពួកប្រជាប្រទេសរកឃើញថាគាត់លើកទ័ពធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែនដោយមិនឆ្លងកាត់មេរងំនយោបាយកំពូលនៅវិមានក្រំឡាំងនោះទីមិនឆ្លងកាត់សូម្បីតែសភាក៏មិនបានអនុម័តឲ្យលោក Putin លើកទ័ពលុកលុយប្រទេសអ៊ុយក្រែនផងដែរនោះទីលោក Putin បានធ្វើសេចក្តីសម្រេចដោយអត្តនម័តរបស់ខ្លួនតែទីបំផុតអ្នកនយោបាយទាំងអស់នៅវិមានក្រំឡាំងត្រូវតែសម្រេចដើរតាមបន្ទាត់នយោបាយផែនទីរបស់លោកដែរលើកទ័ពចូលប្រទេសអ៊ុយក្រែនរដ្ឋទាំងសភាឌូម៉ារបស់សហព័ន្ធរុស្ស៊ីផងដែរត្រូវតែយកសរុបតាមលោក Putin អ្វីដែលធ្វើឲ្យលោក Putin ហ៊ានលើកទ័ពចូលលុកលុយប្រទេសអ៊ុយក្រែនដោយមិនគោរពច្បាប់ទម្លាប់អន្តរជាតិនេះដែលមិនគោរពធម្មនុញ្ញរបស់អន្តរជាតិដែលសាធារណរដ្ឋអ៊ុយក្រែនជារដ្ឋអធិបតេយ្យពេញបរិបូរណ៍ទៅហើយនេះគេថាលោកពូទីនយ៉ាងហោចណាស់ក៏អះអាងដោយមានមោទនភាពថាយ៉ាងយូរ15ខែប៉ុណ្ណោះទ័ពរបស់រុស្ស៊ី
និងវាយផ្ដួលរំលំរដ្ឋាភិបាលលោកសេឡែនស្គីបានដែលជោគជ័យហើយអ្វីដែលលោកពូទីនហ៊ានដូចនេះទី1គឺសភាវរបស់រុស្ស៊ីសម្បូរបែបយ៉ាងខ្លាំងបាទធៀបនឹងអ៊ុយក្រែនសត្វចំតែអាវុធរបស់សហភាពសូវៀតនោះគឺអាវុធចាស់ចាស់របស់សហភាពសូវៀតគ្មានប្រសិទ្ធភាពក្នុងការឆ្លើយតបចំពោះអាវុធរបស់រុស្ស៊ីសម័យទំនើបចុងក្រោយនេះទី2លោកពូទីនអាងកម្លាំងទ័ពរបស់រុស្ស៊ីគឺអាងកម្លាំងទ័ពរបស់ប្រទេសរបស់លោកនេះដែលគេថាមានដល់ទៅជាមូលាន300000នាក់មុនធ្វើសង្គ្រាមនេះហើយលោកពូទីនបញ្ជាទ័ពយ៉ាងតិច75000នាក់ឲ្យចូលទៅលុកលុយប្រទេសអ៊ុយក្រែនបាទទូទាត់វគ្គដំបូងលោកពូទីនបញ្ជាទ័ពប្រមាណជា25000នាក់លុកលុយប្រទេសអ៊ុយក្រែនក្រោយនោះលោកសង្ឃឹមមុតមាំថាទ័ពរបស់រុស្ស៊ីដែលមានជាងទ័ពអ៊ុយក្រែនដល់ទៅ4ដងនោះគឺច្បាស់ណាស់នឹងផ្ដួលអ៊ុយក្រែនបានយ៉ាងងាយបំផុតតែទីបំផុតទ័ពរបស់រុស្ស៊ីបាទទូទាត់មានរហូតដល់ទៅ130000នាក់ជាងរ៉ៃនោះក៏នៅពេលនេះអ្នកជំនាញអន្តរជាតិជាច្រើននិងអ្នកស្រាវជ្រាវរុកគីងថារុស្ស៊ីបាត់បង់ទ័ពហាក់ឡើងដល់ទៅ70000នាក់មានន័យថារុស្ស៊ីនៅសល់ទ័ពក្នុងដៃ600000នាក់ថែមទៀតប៉ុន្តែมันប្រកាសថាមានទាំង600000នាក់នោះទីដែលគេថាទួលេខដែលរុស្ស៊ីបញ្ចេញថាខ្លួនគេមានទ័ពសកម្មដល់ទៅ1,330,000នាក់នោះគឺជាទួលេខដើម្បីវាយបង្ក្រាបអ៊ុយក្រែនឲ្យបានមួយរំពេចនោះព្រោះអ៊ុយក្រែនមានទ័ពប្រយោជន៍មកខ្លួនមានតែជា200000នាក់តែប៉ុណ្ណោះគឺខុសគ្នានឹងរុស្ស៊ីដល់ទៅ77ដងឯណោះយោងតាមទស្សនវិស័យ economy ដែលស្រង់របាយការណ៍របស់ក្រុមអ្នកជំនាញនិងអ្នកស្រាវជ្រាវបានដឹងថារុស្ស៊ីបាត់បង់ទ័ព70000នាក់នេះគឺទ័ពដែលបាត់បង់ជីវិតក៏មានរាប់ម៉ឺនសែននាក់ផងដែរប៉ុន្តែអ្នកជំនាញក៏មើលឃើញថាអ៊ុយក្រែនដើមឡើយមិនសេចក្តីទូឡើងនោះគឺអ៊ុយក្រែនអាចមានទ័ពតែ22000នាក់ទេតែនៅពេលដែលសង្គ្រាមកំពុងកើតប្រយុទ្ធគ្នាយ៉ាងសាហាវនោះអ៊ុយក្រែនបានកើនទ័ពបានរហូតដល់ទៅ50000នាក់យ៉ាងណាអ៊ុយក្រែនក៏បាត់បង់ទ័ពជិតពាក់កណ្ដាលនៃកងទ័ពរុស្ស៊ីផងដែរពួកប្រជាប្រទេសចេះតែបារម្ភអំពីអ៊ុយក្រែនចុះខ្សោយធនធានកងទ័ពបើអ៊ុយក្រែនចុះខ្សោយធនធានកងទ័ពកាន់តែខ្លាំងថែមទៀតនោះគឺអ៊ុយក្រែនមិនអាចទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីនោះទេបើទោះជារុស្ស៊ីបាត់បង់ទ័ពដល់ទៅ70000នាក់ប៉ុន្តែរុស្ស៊ីអាចរើសទ័ពភ្លាមៗបានពី20000នាក់បានរយៈពេលតែ1ខែទៅ2ខែប៉ុណ្ណោះគឺទ័ពទាំងនោះមកដល់សមរភូមិវិញភ្លាមរុស្ស៊ីធ្វើកំណែកងទ័ពរមរងគឺ20000នាក់គឺ5លើកមកហើយរាយអ៊ុយក្រែនធ្វើកំណែកងទ័ពលើកដំបូងរបស់ខ្លួនប្រមាណជាបានកងទ័ពជា20000នាក់ផងដែរនៅដំណាក់កាលចុងក្រោយនេះរុស្ស៊ីហាក់ដូចជាមិនអើពើក្នុងការចង់ទៅកាន់ទ័ពចរចានោះទេបើទោះជាអ៊ុយក្រែនអំពាវនាវឲ្យពិភពលោកគៀបសង្កត់រុស្ស៊ីទៅកាន់ទ័ពចរចាក្រោយនោះរុស្ស៊ីពេលខ្លះលើកឡើងថាខ្លួនគេចង់ចរចាប៉ុន្តែចរចាដើម្បីប្រយោជន៍អ្វីបើមេរុងអ៊ុយក្រែនបច្ចុប្បន្ននេះជាមេរុងខុសច្បាប់ព្រោះតែអំណាចរបស់លោកZelensky បានអស់សុពលភាពតាំងពីខែឧសភាមកនោះចុះហើយបានជាប្រទេសអ៊ុយក្រែនមិនជ្រើសតាំងមេរុងថ្មីនេះជាចំហមួយរបស់លោកពូទីននិងវាមានកម្លាំងផងដែរប៉ុន្តែអ្វីដែលសំខាន់គឺថាទីក្រុងមូស្គូបើទោះជាមិនអាចវាយបំបែកខ្សែការពារជួរមុខរបស់អ៊ុយក្រែនបានក្រៅនោះក៏ទីក្រុងមូស្គូកំពុងតែគិតរំពឹងថារយៈពេលយ៉ាងយូរមួយឆ្នាំទៅមុខទៀតរុស្ស៊ីនឹងមានភាពខ្លាំងហើយអាចលុកលុយរដ្ឋាភិបាលបានជាថ្មីម្ដងទៀតបាទគ្មានអន្តរាគមពីពួក NATO ពួកប្រចាំប្រទេសនោះទីអ្វីដែលរុស្ស៊ីរំពឹងនោះគឺរំពឹងថាអ៊ុយក្រែននឹងគ្មានទ័ពប្រយុទ្ធនៅលើសមរភូមិនោះទីព្រោះអ៊ុយក្រែនក៏បាត់បង់ទ័ពច្រើនផងដែរគឺប្រហែលប្រៃនឹងកងទ័ពរុស្ស៊ីផងដែរតែរុស្ស៊ីបាត់បង់ទ័ព20000នាក់គឺអាចរឹបបាន20000នាក់បានយ៉ាងលឿនបំផុតក្នុងទស្សនៈនេះហើយដែលទីក្រុងមូស្គូមិនចង់ធ្វើដំណើរទៅកាន់ទ័ពចរចាដើម្បីបញ្ចប់សង្គ្រាមរបស់ខ្លួនឈ្លានពាននៅលើទឹកដីអ៊ុយក្រែននោះទី